បាទសួស្តីនិងជំរាបសួរបាទបងប្អូនសិស្សានុសិស្សបាទទាំងអស់គ្នាបាទដែលបាទដែលបានជួញគ្រប់ណាបាទជួញគ្រប់ជីវវិទ្យាចែករំលែកនេះបាទឈ្មោះគ្រប់អញ្ចឹងកាលពីថ្ងៃទីបាទនេះថ្ងៃទី30ខែ4បាទខ្ញុំបានបាទដាក់ជាគេហៅថាជាបញ្ហាមួយសម្រាប់ឲ្យបាទបងប្អូនជាសិស្សានុសិស្សបាទលើកជាបញ្ហាឬក៏ផលវិបាកនៃមុខវិជ្ជាដែលរៀនបាទមិនសូវយល់ណាឬក៏យ៉ាងណានោះនេះគឺខ្ញុំដាក់នេះនេះបាទចែកចេញជាពីរផ្នែកនេះគឺសម្រាប់បងប្អូនអាទិត្យទី2ណាឬក៏អាទិត្យទី1ដែលបានបែងចែកជាសង្គមនិងវិទ្យាសាស្ត្របាទអញ្ចឹងខ្ញុំដាក់ថាតើមុខវិជ្ជាណាមួយដែលអ្នកពិបាករៀនជាងគេណាក្នុងវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រសង្គមបាទអញ្ចឹងឃើញថាខ្ញុំដាក់នៅថ្ងៃទី30ខែ4ណាម៉ោង 9:39 យប់ណាម៉ោង 9:39 នាទីយប់អញ្ចឹងលទ្ធផលខមមិនគឺមានចំនួន119ខមមិនហើយ share មាន72 share បាទបាទ like សំចម្រោះបាទមានបេះដូងមានមេដៃមានទឹកភ្នែកសរុបបាទគឺ215ណាបាទ215 213 214អ្នកអឺ16 17ណាបាទបាទអញ្ចឹងទាំងនេះគឺជាបញ្ហារបស់បងប្អូនទាំងអស់គ្នាហើយក្នុងខ្ញុំជាគ្រូបង្រៀនហើយក៏ជា admin នៃ page បាទជីវវិទ្យា KH Biology រឿងនឹងគ្រប់បាទជីវវិទ្យាចែកចម្លែកបាទហើយនេះជាឈ្មោះ Facebook របស់ខ្ញុំណាបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចជួញបានណាអាចជួញបានចំពោះអ្នកទស្សនា YouTube ក៏អាចជួញគ្រប់នឹងបានដែរណាខ្ញុំមិនអាចអេតអ្នកទាំងអស់គ្នាចូលបានទេណាគ្រប់នឹងគឺទាមទារឲ្យអ្នកទាំងអស់គ្នាជួញហើយខ្ញុំនឹងអាប្រូជូនបាទអញ្ចឹងនៅបើនៅក្នុង YouTube ខ្ញុំដាក់បាទ link ណាខ្ញុំដាក់ link លក្ខណៈបែបនេះនេះបាទ link យកណានៅខាងក្រោមវីដេអូណាក្នុង description ហ្នឹងបាទអ្នកទាំងអស់គ្នាចុចទៅឃើញហើយ link របស់ page និង link របស់ group និង link របស់ Facebook បាទបាទអ្នកគ្នាអាចជួញបានហើយខ្ញុំនឹងអាប្រូជូនបាទហើយបញ្ជាក់ដែរថាក្រុមនេះគឺអនុញ្ញាតឲ្យផុសតែវីដេអូឬក៏ឯកសារមេរៀនតាក់ទងតែទៅនឹងការសិក្សានិងការអប់រំទេបាទតាក់ទងនឹងការផ្សាយពាណិជ្ជកម្មគឺអត់បានទេណាបាទគឺខ្ញុំមិនអប្រូឲ្យផុសទេគឺខ្ញុំនឹងរីមូចេញណាកាលណាវីដេអូដូចជាផ្សាយពាណិជ្ជកម្មលក់លេលក់ស្បែកជើងលក់កាបូបលក់អីណាខោអាវខោកាបូយខោអីណាហ្នឹងបាទគឺខ្ញុំបាទអត់ឲ្យផុសនៅក្នុងក្រុមជីវវិទ្យាចែករំលែកទេណាហើយខ្ញុំនឹងលុបវីដេអូទាំងអស់ចេញអញ្ចឹងមួយរយៈក្រោយមកនេះគឺមានអ្នកសៀចូលច្រើនណាតាក់ទងទៅនឹងបាទគឺវីដេអូដែលមិនមានប្រយោជន៍សម្រាប់ក្រុមជីវវិទ្យាចែករំលែកបាទឥឡូវយើងមកមើលនេះថាតើការខមមិនរបស់អ្នកទាំងអស់គ្នាខមមិនពីអីខ្លះបាទអញ្ចឹងមើលណាបាទ119 comment បងប្អូនបាទបងប្អូនសាសនាសិស្ស
ណាគាត់ក៏មិនបង្ហាញថាគាត់ពិបាកទៅលើការសិក្សានេះបាទអឺសុផាណាណាបាទរុនសុផាណាគាត់ពិបាកនោះមួយគឺអសរដេបាទដេប៉ុនផាយជាផ្នែកវិទ្យាសាស្ត្រនេះហើយជីវវិទ្យាហើយនេះក៏ដាក់លេខ1បាទណាបាទអរគុណណាខ្ញុំភ្លេចដែរត្រង់នេះលេខ1ហើយគាត់ដាក់អសរមកណាលេខ1ហិដាក់អសរមកលេខ2ដាក់អសរមកអានឹងគឺខ្ញុំដឹងហើយចឹងអ្នកនេះដូចសុផាណានេះគាត់ដាក់លេខ1 D អញ្ចឹងមានន័យថាផ្នែកវិទ្យាសាស្ត្រគាត់ប្របាកលេខ1 D ហ្នឹងគឺជីវវិទ្យាណាបាទជីវវិទ្យាបាទហើយមួយទៀតច័ន្ទសុជាតាណាបាទគាត់ប្របាក D ដែរជីវវិទ្យាដែរនេះបាទហើយមួយទៀត1 A ណាបាទទីញបាទទីញយ៉ាតណា1 A បាទគណិតគឺគណិតវិទ្យាបាទខ្ញុំមើលហើយខ្ញុំនឹងសរុបជារូបបាទនេះ AB AB នេះផ្អែកជាគណិតហើយនឹងរូបណាបាទភាគច្រើនប្របាកគឺផ្អែកទៅលើផ្នែកបាទអឺគឺទៅលើវិទ្យាសាស្ត្របាទហើយអឺសមអក្សរនេះ1 S បាទអត់មាន1 S ទេអរគុណច្រើនដែលបានខមមិនបាទហើយនេះគឺអឺបាទសុកជឿនណាបាទ A គណិតវិទ្យាប្របាកបាទប្រូបាទប្រូបាទកំលីណាបាទមួយអឺគឺអសរសាស្ត្រខ្មែរណាបាទនេះគណិតវិទ្យាបាទលេខ2នេះបាទអត់គាត់អត់ដាក់ទេបាទហើយជាផ្នែកសង្គមប្របាកនេះសង្គមដែរមួយ C បាទគឺគីមីវិទ្យាបាទ D គឺជីវៈបាទបាទហើយបន្តមកទៀតនេះមានអឺខ្មែរ1 AC ណាបាទ1 AC គឺគណិតហើយនឹងអឺគីមីបាទគឺបងអូនស្រីស្រីណត់បាទឌីដាវីតណា1 A បាទវិទ្យាសាស្ត្រព្រោះតែមានរូបមន្តច្រើនពេកបាទកឹមបាទកឹមហួងបាទវិទ្យាសាស្ត្រព្រោះមានរូបមន្តច្រើនពេកបាទបាទមួយទៀតគឺមួយសេបាទគីមីវិជាច្រឡំសេបាទបេអនេះបាទគាត់អឺសេបេណាមានន័យថាបាទរូបហើយនឹងគីមីណាបាទដែលពិបាកច្រើនបាទជីវៈបាទនេះមានដេគឺជីវៈវិជាហើយបាទអាបេអញ្ចឹងអឺអរគុណច្រើនណាស់សម្រាប់ការខមមិនណាខ្ញុំមើលនេះអឺមួយខ្ញុំរៀនថ្នាក់វិទ្យាសាស្ត្រអេតជួនគ្រប់ផងអេដមីនបាទបាទខ្ញុំឲ្យគាត់ចុចអត់ឃើញអញ្ចឹងអូខេនេះបាទនេះប្រហែលជាទៀមទីឲ្យខ្ញុំនេះត្រូវផ្ញើតាមរយៈនេះហើយបាទអត់ឃើញជួនមិនមែនអត់ឃើញទេឲ្យគាត់ចុចជួនទៅបាទអញ្ចឹងគឺអ្នកនរអស់គ្នាត្រូវចុចជួនគ្រប់ណាបាទខ្ញុំមិនអាចអេតអ្នកនរអស់គ្នាចូលបានទេគឺខុសពីគ្រប់ឆាតណាបាទបាទគ្រប់ឆាតអេតបានអេតនេះចូលផងចូលគ្រប់ផងណាបាទគាត់កំពុងតែនេះដែរបាទគឺនេះខ្ញុំចង់ឲ្យគាត់ហ្នឹងគឺចុចថាជួនគ្រប់បាទឲ្យគាត់ចុចជួនគ្រប់ហ្នឹង
6 3m គឺប្រម៉ាត់ណា1ម៉ាត់ physics ហើយនឹង biology អូខេសុសុគន្ធធីរីណារ៉ែនសុគន្ធធីរី1 AD គណិតជីវៈបាទ 3D បាទ B 3ហើយនឹង D ណា biology B នេះអបាទគាត់ដាក់អក្សរមក add មីចូលគ្រប់ផង admin បាទតាមពិតខ្ញុំចង់ add ចូលអ្នកនរគ្នាប៉ុន្តែនេះខ្ញុំចង់ឲ្យអ្នកនរគ្នានឹងចុចបាទជួញមកខ្ញុំនឹង approve ឲ្យណាបាទឥឡូវចាំមើលបាទខ្ញុំឆាតទៅមើលមើលនេះបាទបាទខ្ញុំសែនជាមីសេកឲ្យគាត់ដើម្បីឲ្យគាត់អឺជួនគ្រប់បញ្ចូលតែម្ដងនេះបាទអូខេនៅមានទៀតណាបាទមានច្រើន119គឺដែលគាត់ត្អូញត្អែថាមានការលំបាកទៅលើការសិក្សាណាបាទហើយនេះខ្ញុំនឹងចំណាយពេលវេលាមើលតិចទៀតបាទណាបាទវិទ្យាសាស្ត្រគឺពិបាកណាបាទង៉ែតដល់សុភ័ក្របាទពិបាកទាំងអស់ណាពិបាកទាំងអស់បាទសេបាទអស្រេងវិរៈ1អាសេណាបាទអកណិតហើយនឹងបាទអឺគីមីនេះបាទបាទ 2 3D 2 AB នេះបាទបាទហើយការលំបាកនេះបាទខ្ញុំយល់ថាគឺពេលខ្លះវាកតាគឺយើងខ្លួនឯងជាសិស្សបាទយើងប្រអាយសំខាន់ទៅលើសិស្សបាទហើយគ្រូក៏ជាកតាមួយធំដែរព្រោះលោកគ្រូខ្លះគាត់អត់ចូលបង្រៀនទេយល់ណាបាទអត់គាត់អត់បង្រៀនអញ្ចឹងទៅគឺពិបាកដែរណាគាត់អត់បង្រៀនពិបាកធ្វើឲ្យសិស្សហ្នឹងបាក់ទឹកចិត្តក្នុងការរៀនសូត្របាត់បង់ការរៀនសូត្រហើយទៅជាខ្ជិលទៅពីគ្រូខ្ជិលមុនណាបាទនេះរក្សាមួយអាសេមានថាគណិតហើយនឹងគីមីបាទសំណាងជាបាទមួយហើយគណិតហើយនឹងខ្មែរបាទ A B C D E បាទបាទទាំងអស់តែម្ដងផ្នែកវិទ្យាសាស្ត្រព្រំធារីបាទបាទ M ហើយនឹងខ្មែរគណិតហើយនឹងខ្មែរណាបាទបាទចឹងនេះខ្ញុំសង្ខេបប៉ុណ្្នឹងទៅចុះបាទមិនបានមើលច្រើនអស់ទេដល់សារដល់ទៅជាង100នោះណាជាង100 comment នោះអញ្ចឹងហើយគឺខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបាទបន្តចូលរួមគាំទ្រហើយសូមឲ្យអ្នកទាំងអស់គ្នាជួយចែករំលែកនៅវីដេអូឬក៏ឯកសារមេរៀនដែលមានប្រយោជន៍ជាគំនិតអប់រំចូលក្នុងក្រុមនេះឲ្យបានច្រើនទាំងអស់គ្នាណាបាទអញ្ចឹងសមាជិកក្រុមនេះយើងបានរត់ដល់ 5K ជាងហើយ
បាទឥឡូវយើងវិលមករកការបកស្រាយទៅវិញបាទខ្ញុំសូមបកស្រាយផ្នែកវិទ្យាសាស្ត្រគណិតរូបគីមីបាទបូករួមទាំងលំហាត់ជីវៈណាគណិតរូបគីមីនិងលំហាត់ជីវៈជាបាទអរគុណច្រើនណាស់សម្រាប់ការខមមិនហើយខ្ញុំសូមចូលរួមគណិតបាទនឹងចែករំលែកបទពិសោធន៍ក៏ដូចជាការអប់រំខ្លះៗក៏ដូចជាគណិតដើម្បីពង្រឹងស្មារតីដល់អ្នកនរអស់គ្នាដើម្បីយកចិត្តទុកដាក់ទៅលើការរៀនសូត្រដែលយើងត្រៀមនឹងប្រឡងបាក់ឌុបនៅពេលខាងមុខនេះបាទអញ្ចឹងសម្រាប់គណិតវិទ្យាបាទណាគណិតវិទ្យារូបគីមីនេះពិតជាមានរូបមន្តច្រើនមែនហើយប៉ុន្តែប្រសិនបើបងប្អូនទាំងអស់គ្នាយកចិត្តទុកដាក់ទៅលើគណិតរូបគីមីនឹងយកចិត្តទុកដាក់បែបម៉េចគឺយើងត្រូវអនុវត្តនឹងធ្វើលំហាត់ឲ្យបានច្រើនណាការធ្វើលំហាត់គឺធ្វើឲ្យយើងទទួលបាននៅការអនុវត្តផ្ទាល់ចុះហើយធ្វើឲ្យយើងចេះចាំនៅរូបមន្តរបស់វាណាហើយយើងយល់នៅអ្វីដែលយើងឃើញលំហាត់មកគឺយើងយល់ថាលំហាត់នោះត្រូវដោះស្រាយតាមណាណាតាមណាបាទអញ្ចឹងគឺគណិតរូបគីមីនេះបូកនឹងលំហាត់ជីវៈនេះដើម្បីឲ្យយើងចាំរូបមន្តបានលុះត្រាតែបងប្អូនទាំងអស់គ្នានិងអ្នកសិក្សាគ្រប់រូបត្រូវតែអនុវត្តធ្វើវាឲ្យបានច្រើនណាធ្វើវាឲ្យបានច្រើនតើយើងគួរធ្វើលំហាត់គណិតរូបគីមីជីវៈនេះណាតាមរបៀបបែបម៉េចដើម្បីឲ្យវាមានភាពច្បាស់លាស់ចំពោះខ្លួនឯងបាទគឺអ្នកទាំងអស់គ្នាត្រូវតែរៀបការវិភាគរៀនដោយខ្លួនឯងបាទណារៀបការវិភាគរៀនអញ្ចឹងអ្នកទាំងអស់គ្នារៀបការវិភាគរៀនដោយខ្លួនឯងឲ្យបានត្រឹមត្រូវណាគណិតយើងរៀនថ្ងៃណាបាទរូបយើងដាក់រៀនថ្ងៃណាគីមីយើងដាក់រៀនថ្ងៃណាជីវៈយើងដាក់រៀនថ្ងៃណាណាបាទហើយសូសាស្ត្រខ្មែរដាក់រៀនថ្ងៃណាហើយក្នុងមួយមុខវិជ្ជាហ្នឹងតើយើងដាក់វាប៉ុន្មានម៉ោងណាគឺត្រូវរៀបការវិភាគរៀនណាបាទប្រសិនបើអ្នកទាំងអស់គ្នាអត់រៀបការវិភាគរៀនទេណាការរៀនរបស់យើងនឹងវាទៅជាលក្ខណៈចាប់ឆាយណាចាប់ឆាយមកអត់មានភាពច្បាស់លាស់ទេចុះវាធ្វើឲ្យបាត់បង់នៅគេហៅថាយើងនិយាយថាភាពច្បាស់លាស់ហ្នឹងគឺដល់ពេលយើងវាអត់ច្បាស់លាស់ទៀតចឹងមានន័យថាអាពេលវេលាដែលយើងបានចំណាយទៅលើការរៀនហ្នឹងគឺវាអត់ទទួលបានទេប៉ុន្តែប្រសិនបើអ្នកអស់គ្នារៀបការវិភាគបានត្រឹមត្រូវកណិតរូបគីមីជីវៈចឹងមកខ្មែរចឹងមកណាគឺអ្នកអស់គ្នារៀនទៅគឺមានភាពច្បាស់លាស់ហ្មងដល់ថ្ងៃហ្នឹងយើងរៀនហ្នឹងដល់ថ្ងៃហ្នឹងយើងរៀនហ្នឹងអញ្ចឹងណាបាទអញ្ចឹងសម្រាប់ផ្នែកវិទ្យាសាស្ត្រគឺយើងបដោតទៅលើ4មុខហ្នឹងណាសំទុះ A B C D E ណាគឺចំនួន5មុខនេះណាបាទចំនួន5មុខយើងបដោតសំខាន់ណាគឺទៅលើ5មុខជាហ្នឹងដែលអ្នកទាំងអស់គ្នាត្រូវរៀបការភាគរៀនណាបូកទាំងអង់គ្លេស6បូកនឹងមុខជាជម្រើស7អញ្ចឹងឥឡូវខ្ញុំគិតទាំង5មុខនេះអ្នកទាំងអស់គ្នារៀបរៀន5មុខបូកទាំងអង់គ្លេសទៅទៀតយើងគិត7មុខឲ្យអស់ចុះអញ្ចឹងដើម្បីអីគឺដើម្បីឲ្យអ្នកទាំងអស់គ្នានឹងទទួលបាននៅភាពច្បាស់លាស់ទៅលើការសិក្សារៀនសូត្រណាបាទចឹងគណិតវិទ្យាយើងត្រូវសម្លឹងថាតើគិតមើលថាខ្លួនយើងខ្សោយលំហាត់អីណែខ្សោយលំហាត់អីអញ្ចឹងបើខ្សោយលំហាត់អីអ្នកនរអស់គ្នាត្រូវពង្រឹងទៅលើពេលលំហាត់នឹងឲ្យបានច្រើនណែធ្វើវាឲ្យបានច្រើនទៅលើលំហាត់ដែលយើងខ្សោយឧទាហរណ៍បើសិនយើងខ្សោយដេរវ៉េឬអង្គនិក្រាលអនុគមយើងធ្វើវាឲ្យបាន10លំហាត់ទៅណាក្នុងមួយប្រភេទបាទមួយប្រភេទយើងដាក់ឲ្យបាន10លំហាត់ទៅណែបាទកាលណាយើងធ្វើ10លំហាត់ឡើងគឺធ្វើឲ្យយើងនឹងមានអារម្មណ៍ថាយើងផ្លាច់ជាងមុនបន្តិចហើយណាប្រសិនតែប្រសិនបើយើងអត់ធ្វើទេ
បាទបើយើងអត់ធ្វើមានន័យថាគឺយើងនៅតែទៅទីរដែរណារូបក្តោយប៉ុណ្ណេះយើងខ្សោយលំហាត់បែបម៉ឺចណារូបមុនណាដែលយើងមិនដែលចាំយើងត្រូវអនុវត្តលំហាត់លើរូបមុនហ្នឹងឲ្យបានច្រើនធ្វើវាឲ្យបានច្រើនប៉ុណ្ណេះត្រូវចាំគីមីក៏ដូចគ្នាដែរត្រូវធ្វើឲ្យបានច្រើនណាបាទដល់ឡាជីវវិទ្យាយើងមានទាំងលំហាត់មានទាំងសំណួរចឹងហើយខ្ញុំចង់ណែនាំបងប្អូនគ្នាពីការរៀនជីវវិទ្យានេះបាទគឺមានរៀនវាច្រើនហើយសំណួរក៏ច្រើនដែរបាទចឹងហើយទាមទារឲ្យអ្នកនរគ្នាចេះស្វែងយល់នៃពាក្យគន្លឹះបាទយើងត្រូវកដោបយកពាក្យគន្លឹះនៅក្នុងចំណុចមួយមួយឲ្យបានកាលណាបងប្អូនយល់ពីពាក្យគន្លឹះនៅក្នុងចំណុចមួយនៃមេរៀនជីវវិទ្យាគឺយើងយកពាក្យគន្លឹះនោះពាក្យសំខាន់សំខាន់ហ្នឹងមកធ្វើគំនូសបំប្រួញឲ្យគំនូសបំប្រួញយើងដាក់លើសញ្ញាប្រួញទៅមុខទៅមុខទៅមុខចឹងណាបាទយើងដាក់សញ្ញាប្រួញទៅមុខទៅឥឡូវខ្ញុំឧទាហរណ៍ថាលំពេងណាបាទលំពេងផលិតអីផលិតអាំងស៊ូលីនណាអបាទផលិតអាំងស៊ូលីនអាំងស៊ូលីននឹងទៅណាវិញណាអរម៉ូនអាំងស៊ូលីននឹងវាទៅអីទៅភ្ញោចទៅលើថ្លើមសាច់ដុំយកសញ្ញាប្រួញទៅថ្លើមសាច់ដុំឲ្យមកទៀតចាប់យកខ្លួយកោសលើសទៅប្រើប្រាស់ឧទាហរណ៍អញ្ចឹងទេណាយើងគូសញ្ញាប្រួញខ្លីៗឲ្យខ្លីទៅមុខណាអានឹងយើងធ្វើចឹងហើយកំនុះបំប្រួញហ្នឹងគឺងាយស្រួលណាស់ហើយកុំព្យាយាមសរសេរអ្វីដែលវាវែងវែងពេកបងណាកាលណាយើងសរសេរវែងពេកធ្វើឲ្យយើងមិនទទួលយកបានទេចឹងហើយយើងសរសេរតិចយើងចេះបើសើជាងសរសេរវែងតែយើងមិនចេះចាំណាបាទនេះខ្ញុំបកស្រាយប៉ុណ្ណឹងហើយពេលក្រោយខ្ញុំនឹងណែនាំបន្ថែមទៀតសម្រាប់អសរសាស្ត្រខ្មែរបងណាអសរសាស្ត្រខ្មែរនេះគឺបាទលោកគ្រូមិនដឹងថាគួរធ្វើយ៉ាងម៉េចឲ្យបងអូននេះទេប៉ុន្តែសម្រាប់លោកគ្រូផ្ទាល់គឺខ្ញុំធ្លាប់រៀនគឺខ្ញុំអានអសិភើច្រើនណាខ្ញុំអានរឿងអសរសិល្ប៍ឲ្យបានច្រើនហើយការអានរឿងអសរសិល្ប៍នោះបងអូនបដោតទៅលើទី1គឺឈ្មោះអ្នកនិពន្ធបាទឈ្មោះអ្នកនិពន្ធរឿងនឹងថ្ងៃខែឆ្នាំរបស់អ្នកនិពន្ធណាឬក៏ថ្ងៃបើល្អយើងតាមដានរជីវប្រវត្តិរបស់អ្នកនិពន្ធទៀតណាបាទហ្នឹងក៏ល្អដែរអញ្ចឹងព្រោះពេលយើងសរសេរសំណេរគឺយើងយកសាច់រឿងទៅបញ្ចូលហើយយើងទៀមទាយើងប្រាប់ពីឈ្មោះរបស់អ្នកនិពន្ធនៅឆ្នាំណាទៀតឃើញទេបាទហើយបើយើងដឹងប្រវត្តិគេច្បាស់ទៀតយើងបញ្ចូលថែមទៀតទៅធ្វើឲ្យសំណេររបស់យើងវាកាន់តែល្អអញ្ចឹងហើយអសរសាស្ត្រខ្មែរគឺទៀមទាឲ្យបងអូនហ្នឹងអានរឿងអសរសិល្ប៍ឲ្យបានច្រើនហើយចាំឈ្មោះអ្នកនិពន្ធនិងឆ្នាំនិពន្ធនៃរឿងផ្នែកសង្គមបាទគណិតវិទ្យាគឺដូចគ្នាដូចផ្នែកវិទ្យាសាស្ត្រដែរគឺអនុវត្តធ្វើលំហាត់ឲ្យបានច្រើនណាធ្វើលំហាត់ឲ្យបានច្រើនបាទហើយណាហើយឧស្សាហ៍មើលទាំងអស់គ្នាត្រូវឧស្សាហ៍ស្រាវជ្រាវនិងរកវិញ្ញាសាដែលគេធ្លាប់ចេញប្រឡងណាធ្លាប់ចេញប្រឡងបាទបាទរកវិញ្ញាសាណាដែលគេធ្លាប់ចេញប្រឡងយកមកមើលណាថាតើគេចេញវិញ្ញាសាហ្នឹងវាជាលក្ខណៈបែបណាបាទចំណុចហ្នឹងក៏សំខាន់ដែរណាយើងរកវិញ្ញាសាហ្នឹងបាទអញ្ចឹងយើងអនុវត្តធ្វើបានច្រើនសោយប្រភេទលំហាត់ណាយើងធ្វើឲ្យមិនចេះសួរមិត្តភ័ក្តិឬក៏សួរគ្រូណាបាទអសរសាស្ត្រខ្មែរគឺដូចគ្នាដូចខ្ញុំជម្រាបបាញ់មិនអញ្ចឹងអានរឿងបានច្រើនណាបាទអានរឿងអសរសាស្ត្រខ្មែរណាបាទមិនមែនរឿងភាគទេភូមិជាប្រវត្តិជាបាទហើយនឹងសិលធម៌ពលរដ្ឋបាទប្រហាក់ប្រហែលនឹងបាទជីវវិទ្យាដែរបាទគឺមានន័យថាទាមទារឲ្យអ្នកទាំងអស់គ្នាគឺធ្វើចេះធ្វើគំនូសបំប្រួញ
ដោយផ្ដោតជោគតែគំនិតសំខាន់របស់វាយកមកព្រួយបាទពីណាទៅណាពីណាទៅណាអញ្ចឹងណាបាទយើងធ្វើចឹងមកគឺធ្វើឲ្យយើងនឹងគឺទទួលបានលទ្ធផលហើយហើយសង្គមផ្នែកសង្គមនេះក៏ត្រូវតែរៀបការវិភាគរៀនដែរណាបាទត្រូវរៀបការវិភាគរៀនឲ្យបានច្បាស់លាស់ដូចដូចគ្នាណាបាទគណិតទៅគណិតយើងរៀបហើយណាក៏មួយថ្ងៃបាន5ម៉ោងដែរនេះ5ម៉ោងនេះ5ម៉ោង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 ចុះ25ម៉ោងក្នុងមួយសប្តាហ៍ណាមួយសប្តាហ៍25ម៉ោងក្នុងអកទាំងអស់មុខនេះណា5មុខនេះអញ្ចឹងគណិត5ម៉ោងនេះ5ម៉ោងយើងរៀនច្បាស់ជាចេះហ្មងបងណាអញ្ចឹងបងប្អូនគ្នាត្រូវរៀបការវិភាគរៀនណារៀបការវិភាគរៀនបាទហើយបើសិនជាអ្នកបងប្អូនគ្នារៀបការវិភាគរៀនទេបាទការរៀនរបស់អ្នកបងប្អូនគ្នានឹងគឺអត់មានក្បាលអត់មានកន្ទុយទេគឺញ៉ៃញ៉ៃពេញនឹងណាបាទនេះលោកគ្រូណែនាំឯងដោយសារតែឆ្នាំទៅនឹងគឺមានសិស្សបាទគាត់ធ្វើការវិភាគរៀនតាមការយកការណែនាំរបស់ខ្ញុំដែរណារបស់លោកគ្រូដែរចឹងហើយគាត់ដាក់ពិន្ទុហ្មងគាត់រៀបការវិភាគនឹងគាត់ដាក់ឥឡូវកណិតគាត់យក120អញ្ចឹងឬក៏110អញ្ចឹងទៅបាទហើយជីវៈគាត់ដាក់យកទូ75គាត់ដាក់70អានេះ70 70អញ្ចឹងគាត់ទូទាត់ទៅគាត់គិតថាខ្លួនគាត់អាចប្រឡងយកបាននីតិ B អឺនីតិ A នេះប៉ុន្តែលទ្ធផលគាត់យកបានត្រឹម3នេះអានេះនេះបានត្រឹម3នេះគឺជារឿងមួយដ៏ល្អប្រសើរបំផុតហើយណាបាទអញ្ចឹងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបាទធ្វើតាមការណែនាំរបស់ខ្ញុំគឺយើងរៀបការវិភាគរៀនណារៀបការវិភាគរៀនផ្អែកទៅលើមុខជាតាមផ្នែកនីមួយៗវិទ្យាសាស្ត្រយើងផ្អែកទៅលើ5មុខទាំងអស់នេះសំខាន់សង្គមផ្អែកលើ5មុខទាំងអស់នេះជាការសំខាន់ត្រូវរៀបការវិភាគរៀនហើយធ្វើតាមការវិភាគរៀនឲ្យបាននោះអ្នកទាំងអស់គ្នានឹងទទួលបានជោគជ័យទៅលើការរៀនសូត្រនឹងហើយទៅលើការប្រឡងហើយណាការប្រឡងអ្នកទាំងអស់នេះនឹងសង្ឃឹមថានឹងជាប់ 100% ទៅមកឲ្យតែអ្នកអស់គ្នារៀបការពាក្យរៀនបានត្រឹមត្រូវចំណុចទី2បើសិនជាអ្នកអស់គ្នាទំនេរណាក្នុងថ្នាក់នេះមានពេលទំនេរអ្នកអស់គ្នាគួរតែបង្កើតក្លឹបសិក្សាមួយទៅណាបង្កើតក្លឹបសិក្សាទៅឲ្យខ្ញុំនឹងធ្វើវីដេអូក្រោយទាក់ទងក្លឹបសិក្សាតែខ្ញុំគាត់បង្ហាញប៉ុណ្្នឹងទេបើកុំឲ្យរយៈពេលនេះវាយូរពេកបើអញ្ចឹងសូមកុំកុំភ្លេចណាបាទបងប្អូនទាំងអស់គ្នាបាទខ្ញុំនិយាយចំពោះបងប្អូនសិស្សានុសិស្សបាទសូមកុំភ្លេចនេះយកចិត្តទុកដាក់ទាំងអស់គ្នាហើយខ្ញុំជាអេដមីនហើយក៏ជាគ្រូបង្រៀនបាទផ្នែកជីវវិទ្យាផងដែរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់ឲ្យបានច្រើនបាទហើយប្រសិនបើមានសំណួរទាក់ទងជីវវិទ្យាបាទអ្នកទាំងអស់គ្នាអាចសរសេរហើយយកមកផុសនេះហើយយកមកផុសបាទទៅចូលនៅក្នុងគ្រុបជីវវិទ្យាត្រង់នេះរាល់ការផុសរបស់អ្នកទាំងអស់គ្នានឹងត្រូវបានអេដមីនបាទត្រួតពិនិត្យឬហើយនឹងអប្រូវតាមក្រោយប្រសិនបើវាជាសំណួរឬក៏លំហាត់យីរួមឲ្យតពាក់ព័ន្ធជាមួយនឹងការអប់រំបាទលើកលែងតែការផ្សព្វផ្សាយពាណិជ្ជកម្មវីដេអូមិនមានប្រយោជន៍អីទេដែលខ្ញុំមិនអប្រូវបាទអេដមីនខ្ញុំនេះមិនអប្រូវជូនទេបាទសូមអធិស្ឋានផងចំពោះសមាជិកក្រុមបាទមួយចំនួនដែលគាត់បង្ហោះឬក៏ share តវីដេអូដែលមិនមានប្រយោជន៍ចំពោះក្រុមបាទក្រុមរបស់យើងគឺជីវវិទ្យាចែករំលែកអញ្ចឹងមានន័យថាផ្ដល់ឱកាសចែករំលែកទៅលើក្រុមមុខវិជ្ជាទាក់ទងនឹងការរៀនសូត្រណានឹងការអប់រំផ្សេងៗប៉ុន្តែមិនអនុញ្ញាតឲ្យចែករំលែកនៅព័ត៌មានឬក៏វីដេអូផ្សព្វផ្សាយពាណិជ្ជកម្មផ្សេងៗនៅលើក្រុមជីវវិជ្ជាចែករំលែកទេបាទជាស្នៃផងបាទអញ្ចឹងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមយ៉ាងសកម្មជាមួយនឹងក្រុមនេះបាទយកចំណេះដឹងដែលអ្នកទាំងអស់គ្នាមានសរសេរដាក់លើនេះ
ហើយយើងបង្ហោះចែករំលែកគ្នាណាដើម្បីទាំងអស់គ្នាបានទូបានចំណេះដឹងបាទអញ្ចឹងក្នុងនាមខ្ញុំជា admin សូមផ្ដល់បាទគំនិតអប់រំប៉ុណ្្នឹងចោះដើម្បីបាទជាមធ្យោបាយខ្លះខ្លះណាក្នុងជាគំនិតខ្លះខ្លះសម្រាប់អ្នកនរអស់គ្នាបាទអញ្ចឹងអរគុណច្រើនហើយសូមផ្ដាំទៅអ្នកនរអស់គ្នាថាបាទសូមចុចពាក្យជួយមកលើក្រុមនេះនេះបាទជួយនេះណាជួយនៅលើក្រុមហើយខ្ញុំនឹងធ្វើការអប្រូជូតបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានិងការចូលរួមក្នុងក្រុមជីវជាចែករំលែកបាទខ្ញុំបាទ admin ជូនពរអ្នកនរអស់គ្នាឲ្យមានសុខភាពល្អនិងជោគជ័យក្នុងការបាទសិក្សាជាពិសេសប្រឡងជាប់បាក់ឌុបឆ្នាំ2019នេះទាំងអស់គ្នាបាទអរគុណច្រើនសូមជម្រាបលា